ឥឡូវនេះកំពុងតែធ្វើដំណើរមកដាក់លុយផ្ញើទៅស្រុកខ្មែរព្រោះអីមានបងប្អូនដែលបានចូលរួមបរិច្ចាគជាមួយខ្ញុំហ្នឹងឥឡូវខ្ញុំមកដាក់ MoneyGram ផ្ញើទៅស្រុកខ្មែរហើយហើយចាំខ្ញុំចេញវីដេអូបន្តទៀតចំពោះបងប្អូនដែលបានបរិច្ចាគលុយជាមួយនឹងខ្ញុំហ្នឹងបងប្អូនថ្ងៃដែលខ្ញុំថាចឹងថវិការបស់បងប្អូនអត់មានបាត់ទៅណាទេខ្ញុំនឹងធ្វើព័ត៌មានចែករំលែក update ឲ្យគ្រប់ពេលគ្រប់វេលាតែឥឡូវនេះមកដាក់លុយឲ្យទៅស្រុកខ្មែរសិនចាស់សម្រាប់បងប្អូននេះជាទស្សនវិជ្ជាឲ្យខ្ញុំនៅ Walmart កំពុងតែចាំ line ដើម្បីដាក់លុយទៅស្រុកខ្មែរពេលវេលាបច្ចុប្បន្នឥឡូវនេះបងប្អូនសឹងស្រាប់ហើយថាប្រទេសយើងកំពុងមានសង្គ្រាមហើយជនភៀសសឹករបស់យើងនោះគឺច្រើនច្រើនខ្លាំងមែនទែនហើយអញ្ចឹងទៅគឺថាយើងត្រូវការមានជំនួយឧបត្ថម្ភពីពួកគាត់ពីព្រោះថាពួកគាត់ត្រូវការជំនួយហ៎បងប្អូនចាហើយដូចខ្ញុំថាអញ្ចឹង1ដុល្លារក្តី2ដុល្លារក្តីបងប្អូនបងប្អូនអាចចែករំលែកបានពីព្រោះថាពេលវេលាឥឡូវនេះគឺជាពេលវេលាបុណ្យ Christmas អញ្ចឹងយើងធ្វើ Santa ទាំងអស់គ្នាណាបងប្អូនណាហ្នឹងហើយសូមចែករំលែកវីដេអូនេះឲ្យបានទូលំទូលាយណាបងប្អូនដើម្បីឲ្យបងប្អូនយើងទាំងអស់គ្នាបានឃើញបើសិនជាបងប្អូននេះថាមានការចង់ចូលរួមអីបងប្អូនអាចទាក់ទងមកខ្ញុំបានចាហើយខ្ញុំនឹងដូចថាព្យាយាម collect money អញ្ចឹងទៅដូចថាមួយអាទិត្យម្ដងឬក៏ពីរអាទិត្យមួយអាទិត្យម្ដងអីចឹងទៅខ្ញុំនឹងតម្លាក់ផ្ញើទៅស្រុកខ្មែរម្ដងចាដើម្បីកុំឲ្យខាត fee ច្រើនពេកអញ្ចឹងខ្ញុំសំឲ្យបាននៃយ៉ាងគ្រប់ចំនួនខ្លះទៅអានេះខ្ញុំផ្ញើចេញតែម្ដងចាកុំឲ្យខាត fee ច្រើនហ្នឹងហើយបងប្អូនអាចទាក់ទងមកខ្ញុំបានបើសិនជាបងប្អូនអាចបើសិនជាបងប្អូនចង់ចូលរួមជាមួយពួកយើងណាបងប្អូនចាសូមអរគុណ។